បងឯងទៅហាត់ប្រាណបានដោយសារតែបងឯងមានជីវភាពល្អជីវភាពធូរធារមិនមែនទេពាក្យថាក្នុងនាមជាប្រពន្ធនិងជាម្ដាយគឺរវល់ណាស់ប៉ុន្តែយើងត្រូវមានគោលដៅមួយថាបើយើងស្រឡាញ់អ្នកផ្ទះត្រូវស្រឡាញ់ខ្លួនឯងជាមុនបងនិយាយពាក្យហ្នឹងទៅប្រហែលជាបងប្អូនយើងមួយចំនួនគាត់គិតថាស្ដាប់មើលទៅដូចអាត្មានិយមណាស្រឡាញ់ខ្លួនឯងបងប្អូនត្រូវចាំថាបើយើងមិនស្រឡាញ់ខ្លួនឯងគ្មានអ្នកណាម្នាក់មកស្រឡាញ់យើងជំនួសយើងហើយរឹតតែសំខាន់មិនមានអ្នកណាម្នាក់មកឈឺជំនួសយើងឯងសូម្បីតែប្តីយើងឪពុកម្ដាយយើងនិងកូនរបស់យើងយើងគេឲ្យលក់ហើយមនុស្សបងងាយស្គមមិនមែនងាយធាត់បើមិនហាត់ប្រានគឺស្គមពីមុន42គីឡូ42ចាគឺច្រឡឹងចាអានេះគេហៅថាស្វិតច្រឡឹងចាប៉ុន្តែមុនពេលបងហាត់ប្រានគេមើលមកបងមើលទៅដូចជាគិតថាបងធំគេថាកាលពីមុនធំឥឡូវមិនដូចរៀងទូចម៉េះដូចរៀងស្គមម៉េះប៉ុន្តែធៀបពិតបើយើងធ្វើការប្រៀបធៀបមុនពេលហាត់ប្រាននិងក្រោយការហាត់ប្រានគឺបានន័យថាគីឡូបងឡើងដល់ទៅ10គីឡូនៅពេលដែលបងចាប់ដើមពេញចិត្តខ្លួនឯងហើយឃើញថាខ្លួនឯងប្លែកខ្លាំងហ្មង1ឆ្នាំហ្នឹងគឺបងហាត់មិនសម្រាកហើយមានសំណួរជាច្រើនដែលគេសួរថាបងអាយុប៉ុន្មានហើយមានកូនប៉ុន្មានហើយប៉ុន្តែថ្ងៃនេះខ្ញុំចង់ឲ្យបងជួយឆ្លើយបន្តិចដោយសារតែមានអ្នកខ្លះក៏គាត់នៅចង់ដឹងថាបងមានតិចនិចនៅក្នុងការហាត់បែបម៉េចបានជាបងហាត់ទៅឃើញលទ្ធផលលឿនឃើញលទ្ធផលស្អាតលឿនជាពិសេសគឺរូបរាងរបស់បងគឺនិយាយមួយម៉ាត់គឺរូបរាងដែលមួយស្រីថានៅក្នុងក្តីសម័យរបស់ពួកគាត់ចឹងណាវីដេអូនៅក្នុងថ្ងៃនេះគឺពិសេសខ្លាំងមែនទែនដែលខ្ញុំមានវាគ្មិនមួយរូបដែលគាត់គឺជាម៉ាមីឬក៏ជាអ្នកម្ដាយមួយរូបដែលពូកែនៅក្នុងការថែរូបរាងខ្លាំងមែនទែនមិនត្រឹមតែប៉ុណ្្នឹងទេគឺថែមទាំងចូលចិត្តនៅក្នុងការចែករំលែកអំពីកੁੰលឹះនៅក្នុងការថែទាំសុខភាពក៏ដូចជារូបរាងរបស់គាត់ហ្នឹងទៅកាន់បងប្អូនទាំងអស់គ្នាផងដែរជាពិសេសគឺនៅក្នុង TikTok ក៏ដូចជានៅក្នុង Facebook ជម្រាបសួរបងចាជម្រាបសួរអូនសុខសប្បាយបងចាសុខសប្បាយអូនសប្បាយចិត្តថ្ងៃនេះបានមកជួបបងនិយាយទៅគឺខ្ញុំគឺជាអ្នកដែលធ្វើ contentតាក់ទងទៅនឹងសុខភាពផងតាក់ទងទៅនឹងរូបរាងផងហើយមុននឹងនិយាយចូលទៅដល់ប្រធានបទថែរូបរាងហ្នឹងខ្ញុំចង់សួរបងមកសំណួរចឹងនឹងថាមួយតួខ្លួនរបស់បងណាកន្លែងណាដែលបងពេញចិត្តខ្លាំងជាងគេបាទនិយាយថាមួយតួខ្លួនរបស់បងមកនិយាយពីការពេញចិត្តទាំងអស់ប៉ុន្តែនៅក្នុងចំណុចពិសេសដែលធ្វើឲ្យបងចាប់អារម្មណ៍ហើយមានការផ្លាស់ប្ដូរក្រោយបងសម្រេចចិត្តការហាត់ប្រាណហ្នឹងគឺបានន័យថាមកកណាត់ចកេះចុកក្រោមបានន័យថាគឺផ្នែកត្រគាករបស់បងដោយសារហេតុអីបានជាបងពេញចិត្តនៅពេលដែលបងសម្រេចចិត្តនឹងដាក់គោលដៅជ្រើសរើសការហាត់ប្រាណផ្នែកត្រគាករបស់បងចាប់ផ្លាក់ផ្ដើមផ្លាស់ប្ដូរដោយយើងឃើញថារវាងចកេះនិងត្រគាកគឺបែងចែកដាច់បានន័យថាចកេះយើងតូចត្រគាកយើងបើកហើយអញ្ចឹងយើងឃើញយើងស្លៀកអីទៅឃើញស្អាតឃើញត្រគាកយើងមូលរាងយើងប្លែកជាងមុនដែលកាលពីមុនគឺបានន័យថាគេហៅថាបងមនុស្សតូចល្អិតគេហៅថាស្គមចាអញ្ចឹងក្រៅពីការគីឡូបើបងថាស្គមហ្មងពីមុន42គីឡូ42ចាគឺច្រឡឹងចាអានេះគេហៅថាស្វិតច្រឡឹងចាប៉ុន្តែមុនពេលបងហាត់ប្រានគេមើលមកបងមើលទៅដូចជាគិតថាបងធំគេថាកាលពីមុនធំឥឡូវមិនដូចរៀងទូចម៉េះដូចរៀងស្គមម៉េះប៉ុន្តែធៀបពិតបើយើងធ្វើការប្រៀបធៀបមុនពេលហាត់ប្រាននិងក្រោយការហាត់ប្រានគឺបានន័យថាគីឡូបងឡើងដល់ទៅ10គីឡូចាប៉ុន្តែមើលមកដូចឃើញយើងទូចជាងមុនតែគីឡូវាធ្ងន់ជាងមុន
ដោយសារតាបងជាម៉ាមីជាស្ត្រីមួយរូបដែលមានកូនមានអីហើយខ្ញុំចឹងនឹងថាចាំបើសិនជាបងអត់បានទៅហាត់ប្រាណណាបងតែងគិតថាខ្លួនឯងនឹងនៅតែមានរូបរាងស្អាតចឹងអត់បើនិយាយពីពេលណាមួយដែលអត់បានទៅហាត់ប្រាណឧទាហរណ៍ថាថ្ងៃឈប់សម្រាកឬក៏ថ្ងៃមានបុណ្យទានយើងអត់បានទៅហាត់ថ្ងៃហ្នឹងឯងជាថ្ងៃធ្វើឲ្យបងមានអារម្មណ៍ថាបងអារម្មណ៍អត់ល្អយើងគេងអត់លក់ហើយមនុស្សបងងាយស្គមមិនមែនងាយធាត់បើមិនហាត់ប្រាណគឺស្គមអញ្ចឹងហើយបើអត់បានទៅហាត់ប្រាណរូបរាងបងវាមិនបាននៅស្អាតបែបហ្នឹងឯងដោយសារហេតុអីសាច់ដុំយើងវាចាប់ដើមស្រកអញ្ចឹងវាអត់បានស្អាតដូចមុនទេបងខ្លាចគីឡូបងវាធ្លាក់ដល់គីឡូ original គីឡូដើម42គីឡូចាអញ្ចឹងអត់បានទេអញ្ចឹងការហាត់ប្រាណវាជាគោលដៅសម្រាប់ជីវិតរបស់បងការហាត់ប្រាណគឺវាជាចំណែកសំខាន់នៅក្នុងជីវិតបងបើគ្មានការហាត់ប្រាណទេបងមិនអាចអត់មានពេលវេលាទៅធ្វើអីបានសម្រាប់ខ្លួនឯងឬក៏សម្រាប់ក្រុមគ្រួសារខ្ញុំចាប់អារម្មណ៍មួយមិញបងនិយាយថាបើសិនជាបងអត់ទៅហាត់ប្រាណបងអាចនឹងត្រឡប់ទៅរកគីឡូដើម42វិញមានន័យថាជាមនុស្សម្នាក់ដែលពិបាកក្នុងការឡើងគីឡូប៉ុន្តែហាត់អីនេះខ្លះគាត់គិតថាការហាត់ប្រាណគឺជាផ្នែកមួយដែលធ្វើឲ្យយើងស្រកគីឡូចាំមិនបានជាបងគិតថាបើសិនជាអត់ទៅហាត់ប្រាណបងនឹងស្រកគីឡូវិញចាអញ្ចឹងបើយើងងាកទៅនិយាយការហាត់ប្រាណការហាត់ប្រាណយើងបែងចែកចេញជាច្រើនផ្នែកជាច្រើនប្រភេទណាអូនសម្រាប់នាងខ្ញុំនិយាយនេះមិនមែនជាអ្នកជំនាញទេចាំតែដោយសារតែការដាក់គោលដៅការហាត់ប្រាណជាប្រចាំថ្ងៃរបស់បងស្របជាមួយនឹងការស្រាវជ្រាវរួមជាមួយនឹងការផ្ដល់មតិយោបល់ពីលោកគ្រូរបស់បងចាអញ្ចឹងគឺបងយល់ឃើញថាការហាត់ប្រាណទី1សម្រាប់ដូចបងអញ្ចឹងមនុស្សស្គមពិបាកធាត់អញ្ចឹងបងត្រូវហាត់ប្រាណដើម្បីដំឡើងគីឡូយករៀងមួយទៀតអ្នកហាត់ប្រាណដើម្បីសម្រកគីឡូយករៀងហើយមានមួយបែបទៀតសម្រាប់បងប្អូនកាយវប្បកម្មគេហៅថា body building ណាអញ្ចឹងគាត់អ្នកហាត់ប្រាណដើម្បីយកសាច់ដុំអញ្ចឹងមានបែងចែកផ្សេងផ្សេងគ្នាហើយមួយទៀតដែលបងប្អូនប្រជាជនយើងច្រើនតែហាត់ប្រាណទូទៅគេហៅថាហាត់ដើម្បីសុខភាពគាត់ដើរតិចតិចគាត់រត់តិចតិចជិតផ្ទះគាត់អត់បានផ្ដោតទៅលើថាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានរូបរាងមួយដែលសមសួនតាមប្រាថ្នារបស់គាត់ទេចាគាត់អត់មានគោលដៅទេចាអញ្ចឹងដឹងថាពីបទពិសោធន៍របស់បងបងចាប់ផ្ដើមហាត់ប្រាណតាំងពីឆ្នាំណាមកដល់ឆ្នាំណាបើសិនជាគិតតាំងពីថ្ងៃដែលបងចូលហាត់ប្រាណហ្មងគិតមកដល់បច្ចុប្បន្ននេះមានរយៈពេលប៉ុន្មានឆ្នាំបងបើនិយាយពីសាច់ហាត់ប្រាណវិញវាចូលជាង10ឆ្នាំប៉ុន្តែរយៈពេលដែលបងផ្ដោតនិងលះបង់ទៅលើការហាត់ប្រាណគឺគិតចាប់តាំងពីឆ្នាំ2018មកហេតុអីមិនបងនិយាយអញ្ចឹងដោយសារឆ្នាំ2018ហ្នឹងគឺបងហាត់ដោយមានគ្រូអញ្ចឹងនៅពេលដែលយើងហាត់មានគ្រូលទ្ធផលដែលយើងទទួលបានហ្នឹងវាគាត់ចិត្តសម្រាប់យើងមែនទែនតែក្នុងនោះកុំភ្លេចណាគឺត្រូវលះបង់ពេលវេលាខ្លះបានន័យថាយើងត្រូវហ៊ានវិនិយោគទៅលើពេលវេលានិងថវិកាចាភាពខុសផ្លាយគ្នានៅពេលដែលយើងហាត់អត់គ្រូនឹងការដែលហាត់មានគ្រូហាត់មានគ្រូធ្វើឲ្យយើងមានមោទនភាពខ្លាំងមានភាពជឿជាក់លទ្ធផលក៏ល្អប៉ុន្តែនៅក្នុងនោះតើតើយើងមានការបដិញ្ញាចិត្តរួមជាមួយនឹងគ្រូរបស់យើងគាត់ស្រឡាញ់យើងគាត់ស្រឡាញ់មុខរបរការងាររបស់គាត់ហើយគាត់យកចិត្តទុកដាក់ជាមួយយើងដែរហើយនៅពេលដែលយើងហាត់អត់គ្រូវិញយើងហាត់ឲ្យតែបានហាត់យើងមិនដឹងរបៀបយើងមិនដឹងក្បួនយើងមិនដឹងពីរបៀបញ៉ាំទេចា៎អានឹងហើយដែលធ្វើឲ្យអ្នកខ្លះគាត់បោះបង់ការហាត់ប្រាណគាត់គិតថាគាត់ហាត់ហើយចេះតែឃ្លានគាត់តែពីញ៉ាំកាន់តែធាត់ចាមានមកចាហ្នឹងគឺបែបហ្នឹងហើយអ្នកខ្លះគាត់ថា
ឯងហាក់ដែរតែអត់មានឃើញផ្លាស់ប្ដូរគ្មានឃើញប្លែកអីផងឃើញតែធាត់ទៅធាត់ទៅអត់មានឃើញចេញអីផងបងហាត់រយៈពេលប្រហែលឆ្នាំបានឃើញលទ្ធផលឃើញថាខ្លួនឯងចាប់ដើមប្លែកបែងចែកដាច់រវាងតាគៀផ្សេងឃើញថាស្លៀកទៅឃើញមានតាគៀមានចកេះហើយឃើញដងខ្លួនយើងកាន់តែស្អាតជាងមុនអញ្ចឹងណានិយាយទៅនៅពេលដែលចាប់ដើមហាត់មានគ្រូនៅពេលដែលបងចាប់ដើមពេញចិត្តខ្លួនឯងហើយឃើញថាខ្លួនឯងប្លែកខ្លាំងហ្មងមួយឆ្នាំមួយឆ្នាំហ្នឹងគឺបងហាត់មិនសម្រាកបងមានកាលវិភាគរបស់បងសម្រាប់ហាត់ហើយកាលវិភាគសម្រាប់ញ៉ាំបានន័យថាយើងមានរបៀបរបបក្នុងការញ៉ាំអញ្ចឹងក្នុងការអ្នកដែលជ្រើសរើសការហាត់ប្រាណទៅតាមរូបរាងរបស់គាត់ដោយដែលបងបានជម្រាបពីខាងលើអញ្ចឹងណាអ្នកធាត់គេហាត់មិនអ្នកស្គមគេហាត់មិនអញ្ចឹងដូចបងបងញ៉ាំដោយមិនតមពាក្យថាញ៉ាំមិនតមហ្នឹងមិនមែនយើងញ៉ាំផ្ដេសផ្ដាស់ទេយើងញ៉ាំអាហារដែលស្អាតពាក្យថាអាហារស្អាតគឺយើងញ៉ាំអាហារដែលត្រឹមត្រូវអាហារដែលមានផលចំណេញទៅដល់រូបរាងកាយនិងសាច់ដុំរបស់យើងអាហ្នឹងហើយដែលធ្វើឲ្យយើងទទួលបានផលមួយលឿនហើយវាប្លែកហ្មងវាប្លែកដាច់ហ្មងអញ្ចឹងការញ៉ាំគឺសំខាន់សំខាន់ក្នុងការជួយឲ្យរូបរាងរបស់យើងមានការផ្លាស់ប្ដូរលឿនចា៎ខ្ញុំចាប់អារម្មណ៍ថាមានកូនដូចគេដែរមានមុខរបររស់ស៊ីរវល់ដូចគេដែរចង់ដឹងបងបែងចែកពេលវេលាមិនបានតែហាត់ប្រានហើយមានការលើកទឹកចិត្តមិនបានធ្វើឲ្យបងកាន់តែមានកម្លាំងចិត្តនៅក្នុងការតហាត់ប្រានជារឿយៗចាសូមអរគុណសម្រាប់សំណួរនេះចាសំណួរហ្នឹងគឺជាសំណួរជាច្រើនដែលមិត្តភក្តិបងប្អូនអ្នកខ្លះខមមិនឲ្យគាត់សួរហើយនៅក្នុងនោះក៏មានអ្នកខ្លះគាត់លើកឡើងថាអញ្ចឹងបងឯងទៅហាត់ប្រានបានដោយសារតែបងឯងមានជីវភាពល្អជីវភាពធូរធារមិនមែនទេពាក្យថាក្នុងនាមជាប្រពន្ធនិងជាម្ដាយគឺរវល់ណាស់យើងមានកាតព្វកិច្ចដែលត្រូវទទួលខុសត្រូវនៅពេលដែលយើងខ្លាចជាប្រពន្ធគេយើងរវល់មកធ្យមទេប៉ុន្តែនៅពេលដែលយើងខ្លាចជាម្ដាយការងារច្រើនមែនតើមិនថាការងារគ្រប់គ្រងសេដ្ឋកិច្ចនៅក្នុងគ្រួសារគ្រប់គ្រងគ្រប់យ៉ាងប៉ុន្តែត្រូវតែឆ្លៀតដើម្បីឆ្លៀតបានសូមឲ្យបងប្អូននារីទាំងអស់ហើយចង់ជម្រាបជូនថាអញ្ចេះអ្វីដែលបងសង្កេតឃើញគឺឃើញថាអ្នកម៉ាក់សម័យថ្មីគាត់ចេះស្រឡាញ់ខ្លួនគាត់ចេះតែងខ្លួនតែអ្នកខ្លះគាត់អត់ទាន់ចេះថែសុខភាពទេអញ្ចឹងទន្ទឹមនឹងការយើងចេះថែខ្លួនចេះស្រឡាញ់ខ្លួនចេះតែងខ្លួនហើយសូមងាកមកថែសុខភាពផងព្រោះសុខភាពជាកត្តាចម្បងសម្រាប់ជីវិតមនុស្សគ្រប់គ្នាសម្រាប់បងបើនិយាយពីកូនច្រើនបាននិយាយពីភាពរវល់ណាស់មិនត្រឹមថាធ្វើការងារខ្លួនឯងទេពេលខ្លះក៏ត្រូវតែជួយដល់ការងារស្វាមីដែរក្នុងនាមជាម្ដាយនិងជាភរិយាគឺយើងត្រូវធ្វើជាមិត្តរបស់គាត់ធ្វើជាទីប្រឹក្សារបស់គាត់មិនត្រឹមតែជាមិត្តរបស់ប្ដីទេត្រូវធ្វើជាមិត្តរបស់កូនត្រូវធ្វើជាទីប្រឹក្សារបស់កូនទៀតប៉ុន្តែយើងត្រូវមានគោលដៅមួយថាបើយើងស្រឡាញ់អ្នកផ្ទះត្រូវស្រឡាញ់ខ្លួនឯងជាមុនបងនិយាយពាក្យហ្នឹងទៅប្រហែលជាបងប្អូនយើងមួយចំនួនគាត់គិតថាស្ដាប់មើលទៅដូចអាត្មានិយមណាស្រឡាញ់ខ្លួនឯងបងប្អូនត្រូវចាំថាបើយើងមិនស្រឡាញ់ខ្លួនឯងគ្មានអ្នកណាម្នាក់មកស្រឡាញ់យើងជំនួសយើងហើយរឹតតែសំខាន់មិនមានអ្នកណាម្នាក់មកឈឺជំនួសយើងឯងសូម្បីតែប្តីយើងឪពុកម្ដាយយើងនិងកូនរបស់យើងអញ្ចឹងត្រូវដាក់គោលដៅមួយបងប្អូនបែងចែកពេលវេលាណាមួយសម្រាប់ជីវិតខ្លួនឯងត្រឹមតែ40នាទីយ៉ាងតិចឬ1ម៉ោងឬ2ម៉ោងដូចបងបែងចែកពេលវេលាសម្រាប់ខ្លួនឯងពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររយៈពេល2ម៉ោងដើម្បីសុខភាពកាលណាសុខភាពបងល្អទើបបងមានពេលវេលាមកគ្រប់គ្រងគ្រួសារមានពេលវេលាទៅជួបមិត្តភ័ក្តិចាយើងមានពេលវេលាយូរអង្វែងនៅជាមួយមិត្តភ័ក្តិនិងក្រុមគ្រួសាររបស់យើងបើយើងសុខភាពមិនល្អប៉ះពាល់ច្រើនណាពេលវេលាលុយកាក់រំខានមនុស្សជាច្រើនជុំវិញខ្លួន
សូមបងប្អូនងាកមកស្រឡាញ់ខ្លួនឯងដោយជ្រើសរើសការហាត់ប្រាណសូមពេលវេលាត្រឹមតែ40នាទីទៅ1ម៉ោងក៏គ្រប់គ្រាន់ប្រសិនបើបងប្អូនមិនមានពេលវេលាទៅហាត់ប្រាណនៅក្លឹបដោយមានគ្រូបង្ហាត់ទេបងប្អូនអាចជ្រើសរើសការដើរជុំវិញផ្ទះអាហ្នឹងគេហៅថាហាត់ប្រាណដើម្បីសុខភាពហើយសួរថាការហាត់ប្រាណដើម្បីសុខភាពហ្នឹងវាជួយអីបានខ្លះយ៉ាងហោចណាស់ក៏ជួយផ្លូវចិត្តបងប្អូនដែរហើយបើបងប្អូនដើរមានគ្នាវាកាន់តែធ្វើឲ្យអារម្មណ៍បងប្អូនមានភាពស្រស់ស្រាយដើរឬក៏រត់បើយើងមិនមានពេលដើរមិនមានពេលរត់ខ្លាចក្តៅយើងលោតគេហៅថា jumping ណាចាយើងលោតទៅអាហ្នឹងក៏វាជួយសម្រកមួយតួខ្លួនដោយសារឃើញបងចូលចិត្តនៅក្នុងការចែករំលែកអំពីរបៀបនៅក្នុងការហាត់យោតាគៀហាត់យោជើងហើយមានសំណួរជាច្រើនដែលគេសួរថាបងអាយុប៉ុន្មានហើយមានកូនប៉ុន្មានហើយប៉ុន្តែថ្ងៃនេះខ្ញុំចង់ឲ្យបងជួយឆ្លើយបន្តិចដោយសារតែមានអ្នកខ្លះក៏គាត់នៅចង់ដឹងថាបងមានតិចនិចនៅក្នុងការហាត់បែបម៉េចបានជាបងហាត់ទៅឃើញលទ្ធផលលឿនឃើញលទ្ធផលស្អាតលឿនជាពិសេសគឺរូបរាងរបស់បងគឺនិយាយប្រមាណគឺរូបរាងដែលមួយស្រីថានៅក្នុងក្តីសម័យរបស់ពួកគាត់ចឹងណាចាកន្លងមកបងតែងតែចែករំលែកការលើកទឹកចិត្តដល់បងប្អូនស្ត្រីរបស់យើងមិនថាបងប្អូនក្មួយក្មួយជំនាន់ក្រោយឬក៏បងបងជំនាន់មុនបងទេសូមកុំឲ្យបោះបង់ចោលខ្លួនឯងត្រូវងាកមកស្រឡាញ់ខ្លួនឯងជាមុនគឺកត្តាដំបូងគេហ្នឹងត្រូវចេះស្រឡាញ់ខ្លួនឯងកាលណាបងប្អូនចេះស្រឡាញ់ខ្លួនឯងពាក្យថាស្រឡាញ់ខ្លួនឯងបានន័យថាម៉េចមិនមែនគ្រាន់តែយើងចេះតែងខ្លួនស្អាតលយឆាយទៅហៅថាស្រឡាញ់ខ្លួនឯងទេស្រឡាញ់ខ្លួនឯងនៅក្នុងនោះគឺត្រូវមានសុខភាពល្អបែងចែកពេលវេលាដើម្បីសុខភាពហើយតិចនិចថាបងសួរថាតើមានតិចនិចអ្វីដែលហាក់ទៅធ្វើឲ្យបងផ្លាស់ប្ដូររូបរាងកាយឃើញផ្លាយដូចបងនិយាយពីខាងដើមអញ្ចឹងតកតងនឹងការញ៉ាំយើងត្រូវញ៉ាំអាហារដែលស្អាតពាក្យថាអាហារដែលស្អាតគឺអាហារណាដែលល្អចាំបាច់ដល់សុខភាពដល់សាច់ដុំរបស់យើងអាហារដែលមិនចាំបាច់ដូចជាទឹកក្រូចទឹកកកយើងមិនគួរទេចាវាអត់មានផលចំណេញអីទេយើងញ៉ាំតែអាហារណាល្អដែលមិនធ្វើឲ្យយើងវាមានផលលំបាកនៅពេលក្រោយចាហើយសម្រាប់អ្នកដែលគីឡូលើសយើងគួរញ៉ាំរបៀបម៉េចអ្នកដែលគីឡូស្ទើរដូចជាបងអញ្ចឹងណាយើងអាចញ៉ាំដោយមិនពិបាកឯងចា៎ប៉ុន្តែមិនពិបាកនោះបានន័យថាមិនមែនដើរញ៉ាំទៅពីទៅពីទេយើងញ៉ាំអាហារដែលត្រឹមត្រូវឧទាហរណ៍ថាពេលហាត់តាគៀយើងត្រូវញ៉ាំសាច់អីចា៎ពេលហាត់មកកណាត់លើយើងត្រូវញ៉ាំសាច់អីយើងញ៉ាំឲ្យត្រូវនោះទើបលទ្ធផលដែលយើងចង់បាននឹងវាគាត់ចិត្តចា៎ហើយក៏អរគុណដល់លោកគ្រូបងបងដែរដែលគាត់គឺជាមនុស្សម្នាក់ដែលចិត្តចង់ចំពោះសិស្សប៉ុន្តែសោកស្ដាយដែលគាត់មិនមានវត្តមាននៅលើលោកនេះទៀតគឺគាត់មានក្រិតក្រមចំពោះសិស្សទី1គឺអាហារចង់បានផលគឺអាស្រ័យទៅលើអាហារសម្រាប់អ្នកហាត់ប្រាណអាហារគឺសំខាន់ណាស់បងប្អូនចង់ស្រកអីចង់ឡើងកន្លែងណាអាស្រ័យទៅលើអាហារដែលបងប្អូនទទួលទានបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជំរាបមន្តរបស់បងប្អូនហើយពោលជាទូទៅនៅពេលដែលខ្ញុំបានចូលទៅឃើញ comment របស់បងប្អូនជាច្រើនគឺគាត់ចង់ដឹងតែពីកម្លឹះនៅក្នុងការហាត់ពីកម្លឹះនៅក្នុងការញ៉ាំហើយថ្ងៃនេះបានមកជួបមួយនឹងបងផ្ទាល់ពិតជាមានអារម្មណ៍ថារំភើបនឹងទទួលបានការលើកទឹកចិត្តពីបងតាមរយៈការពន្យល់របស់បងច្រើនមែនទែនសង្ឃឹមថាវីដេអូមួយនេះនឹងមានប្រយោជន៍ទៅកាន់បងប្អូនទាំងអស់គ្នាហើយអរគុណច្រើនបងសម្រាប់ការចូលរួមផ្តល់បទសម្ភាសន៍ជាមួយនឹងក្រុមការងាររបស់ Healthy Cambodia ចាំបងប្អូនទាំងអស់គ្នាក៏អត់ទាន់ចប់ទេហើយនៅមានមួយវីដេអូទៀតដែលខ្ញុំនឹងជួបមួយនឹងបង Madeline ក៏ដែរដែលគាត់នឹងពន្យល់អំពីការហាត់ប្រាណដែលជួយកាត់បន្ថយបញ្ហា stress អញ្ចឹងជួបគ្នាជាមួយនឹងខ្ញុំនិងបង Madeline នៅវីដេអូក្រោយ